សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូមីនេះគឺខ្ញុំមានមកជាមួយនឹងប្រធានបទមួយទាក់ទងជាមួយនឹង iOS 18 Developer Beta ថាតើយើងគួរតែធ្វើការ update វាឥឡូវហ្នឹងឬមួយក៏រង់ចាំជាមួយនឹង iOS 18 public ចេញមកដោយសារតែចម្លើយសំណួរទាំងអស់ហ្នឹងគឺខ្ញុំតែងតែទទួលបានជាមួយនឹងបងប្អូនយើងជាច្រើនដែលគាត់តែងតែសួរថាទៅលើ iOS 18ឥឡូវហ្នឹងដែលគេដាក់ឲ្យយើងធ្វើការសាកល្បងហ្នឹងប្រើប្រាស់ស្រួលអត់ប្រើប្រាស់ទៅមានបញ្ហាអត់ប្រើប្រាស់ទៅកណ្ដៅអត់ទាំងទូរស័ព្ទដែល iPhone 11 Pro Max រហូតដល់ iPhone 15 Pro Max បងប្អូនទាំងអស់គ្នាអូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាកំពុងតែធ្វើការសម្រេចចិត្តចង់ធ្វើការ update ទៅ iOS 18ប៉ុន្តែអត់ទាន់ច្បាស់អូខេអាចមើលជាមួយនឹងវីដេអូមួយនេះជាមួយខ្ញុំឲ្យដល់ចប់បានហើយខ្ញុំជឿថាសម្រាប់បងប្អូនយើងដែលគាត់កំពុងតែប្រើប្រាស់ជាមួយនឹង iOS 18ប្រកាសជាជួបជាមួយនឹងបញ្ហាទាំងអស់ហ្នឹងដូចជារូបខ្ញុំដែរមានទាំងគុណសម្បត្តិនិងផលវិបាកអូខេអញ្ចឹងឥឡូវកុំឲ្យខាតពេលវេលាយូរបើសិនជាអ្នកទាំងអស់គ្នាគិតថាចង់ update ទៅ iOS 18 developer beta ដែលជា version សាកល្បងហ្នឹងអ្នកទាំងអស់គ្នាអាចមើលវីដេអូមួយនេះសិនមុនធ្វើការ update អូខេអញ្ចឹងឥឡូវតោះទៅមើលជាមួយខ្ញុំទាំងអស់គ្នាចង់ដឹងថាវាមានបញ្ហាអ្វីខ្លះគុណសម្បត្តិអ្វីខ្លះអញ្ចឹងជាស្ដែងខ្ញុំក៏បានធ្វើការ update ជាមួយនឹងទូរស័ព្ទដៃរបស់ខ្ញុំមកស៊េរីនេះផងដែរអ្នកទាំងអស់គ្នាគឺជា model iPhone 12 Pro Max ហើយអ្វីដែលខ្ញុំបានជួបហ្នឹងគឺបញ្ហាច្រើនខ្លាំងមែនទែនគាត់ថាបញ្ហាទាំងអស់ហ្នឹងគឺខ្ញុំអត់បានធ្វើការថតទុកឲ្យអ្នកទាំងអស់គ្នាបានឃើញទេបញ្ហាទី1ពេលដែលយើងធ្វើការ update ភ្លាមទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាគឺនឹងមានការឡើងកម្ដៅជាខ្លាំងហើយវា delay អ្នកទាំងអស់គ្នា delay ហើយអត់អាចធ្វើការប្រើប្រាស់បានភ្លាមភ្លាមទេគឺពិតជាតឹងចិត្តខ្លាំងមែនទែនអញ្ចឹងទៅលើចំណុចទី1គឺតាក់ទងទៅលើកម្ដៅខ្ញុំសូមនិយាយតាមប៉ុណ្ណឹងសិនបានហើយអ្នកនរគ្នាហើយបើសិនជាអ្នកនរគ្នាដែលគាត់កំពុងតែប្រើប្រាស់ជាមួយនឹង iOS 18ស្រាប់គាត់ប្រកាសជាជួបជាមួយនឹងបញ្ហាឡើងកម្ដៅដូចជារូបខ្ញុំអញ្ចឹងដែរអូខេអញ្ចឹងបើសិនជាអ្នកនរគ្នាកំពុងតែប្រើជាមួយនឹង iOS 18កុំភ្លេចជួយធ្វើការ comment នៅខាងក្រោមចែកឲ្យបងប្អូនយើងបានដឹងផងអូខេអញ្ចឹងឥឡូវយើងចូលដល់ចំណុចទី2ទៅលើការ update គឺ symmetric ខ្លាំងមែនទែនសម្រាប់ខ្ញុំគឺ update មកជាមួយនឹង mail រហូតដល់ 6G ហើយអ្វីដែលសំខាន់កត្តាដែលសំខាន់ពេលដែលយើងធ្វើការ update រួចរាល់អ្នកទាំងអស់គ្នាមិនថាទូរស័ព្ទដៃ iPhone 11 Pro Max 12 Pro Max ទេខ្ញុំសង្កេតឃើញថាទៅលើផ្នែក memory របស់វាគឺវាស៊ីបាត់ 1G អ្នកទាំងអស់គ្នាដូចទូរស័ព្ទដៃរបស់ខ្ញុំទៀតសោះគឺ memory 256G អូខេ 256G ជាក់ស្ដែងឥឡូវខ្ញុំធ្វើការចូលឆែកឲ្យបងប្អូនបានមើលគឺនេះអ្នកទាំងអស់គ្នាអាចមើលជាក់ស្ដែងក្នុងឯងបានខ្ញុំមិនដឹងថាមូលហេតុអ្វីទេទៅលើ iOS 18 developer beta នៅពេលដែលយើងធ្វើការ update វាហើយ install វារួចរាល់ហើយមានបញ្ហាឡើងកម្ដៅហើយជាមួយនឹង memory របស់យើងគឺវា see memory បាត់មួយ G ទៀតអញ្ចឹងបើសិនជា 64G ខ្ញុំគិតថាប្រហែលជាវាធ្លាក់ដល់ 63G ប៉ុន្តែខ្ញុំអត់មានទូរស័ព្ទសាកល្បងធ្វើការ update វាទេដោយសារតែខ្ញុំធ្វើការ update នៅលើទូរស័ព្ទដៃមួយនេះ iPhone 12 Pro Max មួយហ្នឹងគឺវាស៊ីបាត់ 1G ទៅហើយអ្នកទាំងអស់គ្នាហើយខ្ញុំក៏បានឃើញបងប្អូនយើងគាត់ផុសផងដែរទាក់ទងជាមួយនឹង iPhone 15 Pro Max របស់គាត់ពេលដែលគាត់ធ្វើការ update ទៅគឺដូចគ្នាអ្នកទាំងអស់គ្នា memory 256G update រួចរាល់នៅសល់ត្រឹមតែ 255G តែប៉ុណ្ណោះខ្ញុំមិនដឹងថាវាចូលទៅចំណុចកន្លែងណាវាដាក់អ្វីបន្ថែមឬមួយក៏នៅសុខសុខវាកាត់ជាមួយនឹង memory របស់យើងចេញយើងអត់ដឹងច្បាស់ទេយើងគឺមានតែរងចាំជាមួយនឹង iOS 18 version full ដែលគេនឹងដាក់យើងធ្វើការប្រើប្រាស់នៅក្នុងកំឡុងខែ8ខែ9ឬមួយក៏កំឡុង iPhone 16 Pro Max ចេញនឹងឯងអូខេអញ្ចឹងគឺយើងមានតែចាំមើលទាំងអស់គ្នាទេអ្នកទាំងអស់គ្នាចំណុចទី3គឺទៅលើការប្រើប្រាស់វាមិនទាន់ smooth ល្អនោះទេអ្នកទាំងអស់គ្នាហើយ
ថ្មក៏វានឹងស៊ីគួរសមផងដែរវាមិនស៊ីខ្លាំងដូចទៅនឹង iOS 16 17ដែលធ្វើការអាប់ដេតកាលពីលើកមុនទេប៉ុន្តែគឺវារៀងស៊ីជាង iOS 17 full version ចុងក្រោយនឹងអូខេខ្ញុំសង្កេតឃើញថាវារៀងស៊ីថ្មហើយទៅលើការប្រើប្រាស់ពេលដែលយើងប្រើប្រាស់យូរបន្តិចទៅគឺតាក់ទងជាមួយនឹងបញ្ហា delay កម្មវិធីវាពេលខ្លះទៅវាអត់ក្តៅទេប៉ុន្តែទៅលើការប្រើប្រាស់គឺវា slow បងប្អូនវា delay ពេលដែលយើងធ្វើការចុចអញ្ចឹងហើយ2 3 second ក្រោយទៅបានវាធ្វើការចេញ player យើងអូខេសឹងថាគ្រប់កម្មវិធីទាំងអស់តែម្ដងគឺខ្ញុំបានជួបហើយខ្ញុំគិតថាប្រហែលជាបងប្អូនគាត់កំពុងតែប្រើប្រាស់ iOS 18គឺគាត់នឹងយល់ជាមួយនឹងអារម្មណ៍មួយហ្នឹងទៅលើការប្រើប្រាស់គាត់ប្រកាសជាបានជួបជាមួយនឹងបញ្ហាផ្សេងៗនៅលើ iOS 18ដែលគេបានធ្វើការដាក់ឲ្យយើងប្រើប្រាស់សាឡបងហ្នឹងឯងអូខេអញ្ចឹងទោះបីជាយ៉ាងណាយ៉ាងណាក៏ដោយនេះគ្រាន់តែជា iOS 1ដែលយើងធ្វើការប្រើប្រាស់សាឡបងតែប៉ុណ្ណោះគឺវាអត់ចេញ full ទេហើយទៅលើការប្រើប្រាស់ full គឺពិតជាល្អខ្ញុំគិតថាអូខេ iOS 18គឺមានការផ្លាស់ប្ដូរច្រើនខ្លាំងមែនទែនហើយទៅលើការផ្លាស់ប្ដូរហ្នឹងខ្ញុំជឿថាបងប្អូនទាំងអស់គ្នាគាត់ប្រកាសជាបានមើលជាមួយនឹងវីដេអូរបស់ខ្ញុំដែលខ្ញុំបានធ្វើការអរនិយាយការពីវីដេអូមុនហ្នឹងគឺតាក់ទងជាមួយនឹងមុខងារផ្សេងៗ10ទៅ11ចំណុច12ចំណុចគឺមានច្រើនខ្លាំងមែនទែនទៅលើការផ្លាស់ប្ដូរ iOS 18អូខេអញ្ចឹងឥឡូវយើងមកនិយាយពីគុណសម្បត្តិដែលវាមានវិញអូខេអញ្ចឹងចំណុចទី1នោះគឺធំបំផុតទៅលើ home screen ដែលជាទូទៅទូរស័ព្ទដៃមួយស៊េរីនេះវាមិនអាចធ្វើការផ្លាស់ប្ដូរកម្មវិធីបានទៅតាមក្បាលវ៉ាល់របស់យើងទេប៉ុន្តែឥឡូវនេះគឺយើងអាចធ្វើឲ្យកម្មវិធីរបស់យើងហ្នឹងគឺអារ៉ាដានេះពេញកញ្ចក់ទូរស័ព្ទបានតែម្ដងដូចទៅនឹងទូរស័ព្ទដៃ Android អញ្ចឹងទៅលើចំណុចមួយនេះគឺវាមាននៅលើ Android UI ប៉ុន្តែពេលដែល Apple គេ update ចូលទៅគឺថ្មីរបស់គេអូខេអញ្ចឹងជាស្ដែងដោយកម្មវិធីជាទូទៅគឺវាអញ្ចឹងបន្ទាប់ពីយើងធ្វើការអាប់ដេតរីរាល់ហើយនេះគឺវាអញ្ញាញ៉ៃអញ្ចឹងតែម្ដងវាមាននៅខាងលើមួយនៅខាងក្រោមមួយអញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងនេះគឺជាការផ្លាស់ប្ដូររបស់ខ្ញុំទេគឺខ្ញុំចង់ទាញវាយកដាក់ទៅខាងលើក៏បានទាញយកមកដាក់នៅខាងក្រោមក៏បានអូខេអញ្ចឹងឥឡូវចូលដល់ចំណុចទី2ដែលខ្ញុំគិតថាល្អខ្លាំងគឺមុខងារចាក់សោសុវត្ថិភាពនៅលើទូរស័ព្ទដៃ iPhone លើនេះគឺពិតជាល្អមែនទែនអូខេអញ្ចឹងបងប្អូនដល់គ្នាគាត់ប្រកាសជាដឹងហើយទៅលើការចាក់សោកម្មវិធីចាក់សោ scan មុខចាក់សោលេខនៅលើកម្មវិធីហ្នឹងគឺមិនដែលមានទេបងប្អូនដល់គ្នានៅលើទូរស័ព្ទដៃ iPhone វាមានតែនៅលើទូរស័ព្ទដៃ Android គឺមានតាំងពីដើមមកហើយក៏ប៉ុន្តែលើកនេះ iOS 18គឺលេងមកទំភឹងតែម្ដងសម្រាប់បងប្អូនយើងដែលគាត់មានមកជាមួយនឹងឯកសារសម្ងាត់ច្រើនឬមួយក៏គាត់អត់ចង់ឲ្យមានគេធ្វើការប្រើប្រាស់ចុចជាមួយនឹងទូរស័ព្ទដៃរបស់យើងលេងច្រើនគឺយើងអាចធ្វើការចាក់សោកម្មវិធីក៏បានគឺយើងអាចធ្វើការហើយទៅកម្មវិធីមួយនឹងក៏បានដែរហើយអ្វីដែលសំខាន់ទៅលើ iOS 18ហ្នឹងគឺគេអាប់ដេតមកជាមួយនឹងមុខងារ 3D មុខងារ 3D scan មុខរបស់យើងហ្នឹងវាជួយឲ្យទៅលើការ scan វាបានល្អប្រសើរជាងមុនអញ្ចឹងគឺជាមុខងារមួយដែលហៅថាបែប 3D បងប្អូនទាំងគ្នាហើយក៏គេបានបំពាក់មកជាមួយនឹងមុខងារ AI intelligent ផងដែរគឺពិតជាល្អប្រសើរមែនទែនទៅលើមុខងារមួយនេះទៅលើការ call ពេលដែលយើងធ្វើការ call ទៅគឺយើងអាចធ្វើការថតសំឡេងបានថតទុកជាសាក់សៃថតទុកជាពណ៌មានផ្សេងផ្សេងអញ្ចឹងណាបងប្អូនទាំងគ្នាអូខេហើយបើយើងនិយាយពី Android វិញទៅលើការថតសម្លេងនេះគឺវាមានតាំងពីដើមមកហើយអ្នកទាំងអស់គ្នាអូខេអញ្ចឹងឥឡូវយើងចូលទៅចំណុចផ្សេងមួយទៀតគឺតាក់ទងជាមួយនឹង Game Mode បងប្អូនទាំងគ្នាអញ្ចឹងទៅលើ Game Mode ជាមួយនឹងទូរស័ព្ទដៃ iPhone 12 Pro Max ក៏ដូចជា iOS 18 update ថ្មីហ្នឹងទៅលើការលេង Game ខ្ញុំសង្កេតឃើញថាវាល្អមែនទែនពេលដែលយើងចូលទៅគឺវាមានមកជាមួយនឹងមុខងារ Game Mode ដូចជាពពក Samsung Galaxy S10 S10 Plus និងប្រភេទ Samsung ស្រីផ្សេងៗក៏ដូចជា game ប្រភេទ Android ផ្សេងៗទៀតអញ្ចឹង
ឺវាមានមកជាមួយនឹងប្រភេទ game mode អញ្ចឹងណាបងប្អូនបងប្អូននេះអញ្ចឹងទៅលើ iPhone ឥឡូវក៏វាមានផងដែរពេលដែលយើងបើកទៅគឺវានឹង load ចូល game mode auto ហើយគឺវានឹង app speed កន្លែងផ្សេងផ្សេងទាំងអស់គឺវានឹងឈប់ដំណើរការហើយវារត់មកចូលតែនៅកន្លែងដែលយើងធ្វើការលេងតែប៉ុណ្ណោះអញ្ចឹងទៅលើការលេង game របស់យើងគឺវា smooth វាល្អវាខ្លាំងជាងមុនអញ្ចឹងបើសិនជាយើងដែលជាអ្នកចូលចិត្តលេង game អូខេ iOS 18ឥឡូវនេះគឺយើងអាចធ្វើការ update បានដោយសារតែទៅលើ game mode របស់វាអូខ្ញុំសង្កេតឃើញថាពេលដែលយើងធ្វើការលេង game ទៅវាអត់សូវក្តៅទេវាល្អប្រសើរមែនទែនហើយមួយចំណុចទៀតខ្ញុំសូមនិយាយមួយចំណុចទៀតចោះទាក់ទងជាមួយនឹង icon កម្មវិធី iPhone ឥឡូវហ្នឹងអូពេលដែលយើងធ្វើការចុចផ្លាស់ប្ដូរកម្មវិធីអញ្ចឹងបងប្អូនអរគ្នាគឺយើងអាចធ្វើការផ្លាស់ប្ដូរពណ៌វាបានតាមចិត្តរបស់យើងទៀតគឺពិតជាលយមែនទែនបែបនេះគឺខ្ញុំស្រឡាញ់ខ្លាំងមែនទែនបងប្អូនអរគ្នាយើងគ្រាន់តែធ្វើការចុច edit ជាងចុច custom ហើយយើងអាចធ្វើការសរេពណ៌ហ្នឹងចង់ពណ៌អីក៏បានដែរចង់តូចក៏បានចង់ធំក៏បានបងប្អូនអរគ្នាគឺលយមែនទែនហើយបើយើងនិយាយពីពណ៌វិញគឺយើងអាចសរេបានតាមចិត្តអូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងទេទៅលើមុខងារផ្សេងផ្សេងទៀតបើសិនជាអ្នកនរគ្នាចង់ដឹងថាទៅលើ iOS 18មានមុខងារអីខ្លះអ្នកនរគ្នាអាចអូសទៅខាងក្រោមមើលជាមួយនឹងវីដេអូរបស់ខ្ញុំដែលបាននិយាយនៅខាងដើមនេះបានហើយសម្រាប់ iOS 18ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកនរគ្នាគិតថាអូពិបាកទទួលយកជាមួយនឹងបញ្ហាអ្វីដែលខ្ញុំបាននិយាយគឺអ្នកនរគ្នាមិនចាំបាច់ធ្វើការអាប់ដេតវាទេអ្នកនរគ្នាគឺយើងរងចាំដល់ទៅ iOS 18ចេញ full version ចេញមកអូអាចថាខែ8ខែ9ជាមួយនឹងទូរស័ព្ទដៃ iPhone 16 Pro Max 16នឹងចេញមកនោះបងប្អូនទាំងអស់គ្នាគេនឹងធ្វើការដាក់ឲ្យយើងធ្វើការប្រើប្រាស់ហើយអូខេអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់ជាមួយនឹងមុខងារផ្សេងផ្សេងដែលមាននៅលើ iOS 18គិតថាវាថ្មីវាលយហើយអ្នកទាំងអស់គ្នាគិតថាចង់ធ្វើការ update វាអ្នកទាំងអស់គ្នាក៏អាចចូលទៅធ្វើការ update វាបានផងដែរអូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចង្អល់អីបន្ថែមអ្នកទាំងអស់គ្នាអាចធ្វើការ comment បាននៅខាងក្រោមវីដេអូហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត